ជំរាបសួរនិងសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដានការសម្ដែងរឿងមួយដែលតាក់ទងជាមួយនឹងព្រៃលិចទឹកដែលអ្នកស្រុករបស់ខ្ញុំឬអ្នកស្រុកចិត្តនោះហៅថាព្រៃទុំទាលព្រៃទុំទាលនៅក្នុងកំឡុងឆ្នាំ2000ទៅ2005ព្រៃនោះនៅមានសភាពលក្ខណៈក្រាស់ខ្លាំងណាស់ព្រៃនោះទើបតែស្ដាងឡើងដោយសារតែប្រជាជនឈូសរុករានព្រៃដើម្បីយកដីធ្វើស្រែនៅក្នុងកំឡុងឆ្នាំ2010អីតែប៉ុណ្ណោះនៅក្នុងព្រៃនោះមានរឿងដំណាលពីចាស់បានប្រាប់ថាកាលចំនួនពលពតមានមនុស្សស្លាប់នៅទីនោះច្រើនណាស់និងសម័យសង្គ្រាមក៏មានមនុស្សស្លាប់នៅទីនោះច្រើនដែរតារបស់ខ្ញុំក៏បានដំណើរប្រាប់ពីរឿងព្រៃទុំទាលនោះប្រាប់ថាមិនត្រឹមតែសម្បូរខ្មោចព្រាយបិសាចអរុកអរិយអ្នកតានោះទេថែមទាំងសម្បូរទៅដោយពស់ថ្លាន់ពស់ទ្រង់រនាមពស់វែកក្របីនិងសត្វសេរពើផ្សេងទៀតសូម្បីតែក្រពើក៏នៅក្នុងនោះមានច្រើនដែរនៅឆ្នាំ2003នារដូវវស្សានៅស្រុករបស់ខ្ញុំដោយហេតុតែនៅជាប់ទន្លេផងនោះខែនោះគឺជាខែទឹកឡើងខ្លាំងអ្នកស្រុករបស់ខ្ញុំមិនថាបងប្រុសរបស់ខ្ញុំមិនថាគេមិនថាអ្នកស្រុកផ្សេងនោះទេតែងតែទៅកាប់អុសនៅព្រៃទុំទាលហើយនឹងព្រៃផ្សេងទៀតដែលនៅម្ដុំភូមិនោះហើយអុសទាំងនោះផងដែរត្រូវបានយកទៅលក់ទៅឲ្យអ្នកស្រុកនៅឯភូមិស្វាយហើយនឹងភូមិជ្រៃជាដើមនៅក្នុងកំឡុងឆ្នាំនោះអ្នកភូមិជ្រៃនិងអ្នកភូមិស្វាយដែលស្ថិតនៅក្នុងស្រុកវារាំងខេត្តព្រៃវែងប្រហែលជាបានចាំនៅទស្សនភាពទាំងអស់នោះហើយរៀងរាល់ព្រឹកតែងតែមានប្រជាជនដែលនៅខាងភូមិស្រុកទន្លេរបស់ខ្ញុំយកអុសទៅលក់នៅខាងភូមិស្វាយហើយនិងភូមិជ្រៃជារៀងរាល់ថ្ងៃដែលពួកយើងត្រូវអុំទូកទៅតាំងពីយប់អ្នកខ្លះក្រោកទៅតាំងពីម៉ោង1អ្នកខ្លះក្រោកទៅម៉ោង2ឬម៉ោង3ក៏មានដែរហើយពួកយើងទាំងអស់គ្នាត្រូវអុំទូកចម្ងាយប្រហែលជា5ទៅ7គីឡូនៅយប់មួយកំឡុងប្រហែលជាម៉ោង1រំលងអធ្រាត្រខ្ញុំនិងបងប្រុសរបស់ខ្ញុំរួមទាំងអ្នកជិតខាងប៉ុន្មានអ្នកទៀតដោយនឹកស្មានថាអ្នកភូមិរបស់ខ្ញុំបានទៅលក់អុសអស់ទៅហើយដូច្នេះហើយពួកខ្ញុំប៉ុន្មានអ្នកមានទូកប្រហែលជា3ទូកមានគ្នា6នាក់បាននាំគ្នាអុំសំដៅទៅកាន់ព្រៃទុំទាលពីព្រោះយើងត្រូវឆ្លងកាត់ផ្លូវនោះដើម្បីឆ្ពោះទៅកាន់ភូមិជ្រៃហើយនិងភូមិស្វាយនៅពេលដែលពួកយើងបានចែវទូកជិតដល់ព្រៃទុំទាលបើតាមការស្ទង់របស់ខ្ញុំនៅប្រហែលជា2ទៅ300ម៉ែត្រទៀតប៉ុណ្ណោះទើបដល់ព្រៃនោះនៅពេលនោះពួកយើងទាំងអស់គ្នាហាក់បីដូចជានៅក្នុងសុបិនមួយអញ្ចឹងពេលដែលពួកយើងចែវទូកដល់ចំណុចនោះស្រាប់តែឃើញភ្លើងភ្លឺយ៉ាងខ្លាំងចេញពីព្រៃទុំទាលនោះមានទាំងផ្ដួលភ្លើងផងមានទាំងភ្លើងចន្លោះផងយើងមើលទៅហាក់បីដូចជាភូមិមួយអញ្ចឹងនៅពេលដែលពួកយើងអុំទៅដល់នោះមិនដឹងជាយ៉ាងម៉េចអារម្មណ៍របស់ពួកយើងទាំងអស់គ្នាហាក់បីដូចជាមិនខ្លាចតលតែសោះពេលអុំកាន់តែគៀកពួកយើងបានឃើញភូមិបណ្ដែតទឹកមួយហើយភូមិនេះពួកយើងមិនដែលឃើញពីមុនមកនោះទេពួកយើងច្បាស់ក្នុងចិត្តហើយថាមិនដែលឃើញភូមិនេះប៉ុន្តែអារម្មណ៍របស់ពួកយើងដូចមានគេទាញអារម្មណ៍ចូលទៅក្នុងភូមិនេះអញ្ចឹងពួកយើងម្នាក់ដូចត្រូវគេសណ្ដំវិញ្ញាណអស់អញ្ចឹងពួកយើងក៏នាំគ្នាចែវទូកចូលទៅក្នុងភូមិដែលនៅក្នុងព្រៃទុំទាលនោះនៅពេលដែលពួកយើងចែវទូកចូលទៅដល់ក្នុងភូមិប្រជាជនមនុស្សម្នានៅទីនោះរីករាយរាក់ទាក់ខ្លាំងណាស់ទៅពេលនោះខ្ញុំស្រាប់តែនឹកឃើញដល់សម្ដីរបស់តារបស់ខ្ញុំដែលគាត់បានដំណាលពីរឿងព្រៃទុំទាលនេះគ្រាន់តែនឹកដល់សម្ដីតារបស់ខ្ញុំភ្លាមខ្ញុំបានភ្ញាក់ព្រឺតែម្ដងខ្ញុំមានអារម្មណ៍ថាពួកយើងទាំងអស់គ្នាត្រូវបានខ្មោចសណ្ដំទៅហើយប៉ុន្តែបងប្រុសរបស់ខ្ញុំរួមទាំងអ្នកជិតខាងប៉ុន្មានអ្នកទៀតមិនដឹងថាគាត់បានភ្ញាក់ឬក៏អត់នោះទេគ្រាន់តែខ្ញុំដឹងភ្លាមខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាភ័យខ្លាំងណាស់ដោយខ្ញុំគិតថា
អ្នកទាំងអស់គ្នាប្រហែលជាមិនមានអ្នកណាដឹងនោះទេប៉ុន្តែវាខុសពីការគិតរបស់ខ្ញុំអ្នកទាំងអស់គ្នាសុទ្ធតែបានដឹងពីរឿងនេះទាំងអស់ប៉ុន្តែគ្រាន់តែថាយើងបានចូលមកដល់ក្នុងភូមិពីជ្រៅទៅហើយមិនដឹងថាបកទៅវិញតាមណានោះទេនៅពេលនោះដែរស្រាប់តែមានស្ត្រីវ័យចំណាស់ម្នាក់ដែលស្ត្រីនោះខ្ញុំហាក់ដូចជាស្រដៀងនឹងលោកយាយម្នាក់ដែលខ្ញុំបានមើលរូបថតតែតារបស់ខ្ញុំបន្សល់ទុកតាំងពីជំនាន់ដើមរូបថតនោះស្អាតណាស់លោកយាយម្នាក់នោះកាត់សក់ខ្លីផ្កាតកៅមើលទៅរូបរាងរបស់គាត់គឺជាចាស់ទុំខ្មែរយើងពីដើមទឹកមុខសុភាពគួរឲ្យគោរពខ្លាំងណាស់នៅពេលដែលគាត់មកដល់គាត់បានប្រាប់ពួកខ្ញុំទាំងអស់គ្នាថាចៅឯងអ៊ំទូកចូលមកក្នុងនេះធ្វើអីឆាប់នាំគ្នាអ៊ំចេញទៅវិញទៅនៅពេលនេះចៅឯងអាចអ៊ំទៅវិញនៅតាន់ពេលនៅឡើយនោះទេបើសិនជាចាំបន្តិចទៀតប្រកាសជាហួសពេលហើយចៅឯងនឹងរស់នៅក្នុងភូមិនេះជាមួយយាយជាមិនខាននៅពេលដែលខ្ញុំស្ដាប់ចប់ពួកខ្ញុំទាំងអស់គ្នាព្រឺសម្បុរយ៉ាងខ្លាំងនៅពេលនោះពួកខ្ញុំចាប់ផ្ដើមភ័យខ្លាំងណាស់មិនដឹងជាបត់ចេញតាមណាតាមណីនោះទេពេលនោះដែរលោកយាយម្នាក់នោះគាត់បានចង្អុលផ្លូវឲ្យពួកខ្ញុំអ៊ំទូកចេញមកក្រៅវិញពេលដែលពួកខ្ញុំអ៊ំទូកស្ទើរតែផុតទៅហើយនោះស្រាប់តែមានគុម្ពរស្មីមួយនៅបាំងចំកណ្ដាលផ្លូវហើយអ្នកភូមិទាំងអស់នោះហាក់មានសភាពប្រែប្រួលទឹកមុខលែងរស់រេរាក់ទាក់ទៀតហើយមានមនុស្សម្នាក់បាននិយាយថាបើចូលមកហើយចេញទៅវិញមិនបានទេដាច់ខាតត្រូវតែរស់នៅក្នុងព្រៃទុំទាលនេះជាមួយពួកយើងហើយបរិសម្នាក់នោះគាត់ស្លៀកពាក់ឈុតទាហានហើយមានក្រមាបង់កផងដែរនៅពេលនោះពួកយើងទាំងអស់គ្នាមិនដឹងជាធ្វើយ៉ាងម៉េចទេដោយក្បាលទូករបស់ខ្ញុំបានជាប់នឹងក្បាលទូកអ្នកជិតខាងរបស់ខ្ញុំម្នាក់ទៀតហើយម្នាក់នោះគឺជាមិត្តភក្តិរបស់ខ្ញុំវាមានឈ្មោះថាសីហាខ្ញុំក៏បានខ្សឹបខ្សៀវទៅកាន់វាថាសីហាតើឯងនៅចាំបល័យដែលតារបស់អញបានឲ្យទៅកាន់អ្នកភូមិទាំងអស់គ្នាឬក៏អត់នៅពេលនោះសីហាវាក៏នឹកឃើញហើយពួកយើងទាំងអស់គ្នាបានសូត្របល័យនោះទាំងអស់គ្នាតារបស់ខ្ញុំគាត់គឺជាជើងចាស់ម្នាក់ទាហានក៏គាត់ធ្លាប់ធ្វើគ្រូចាប់ខ្មោចក៏គាត់ធ្លាប់ធ្វើមិនត្រឹមតែប៉ុណ្ណោះគាត់គឺជាជាងចម្លាក់ម្នាក់ផងដែររូបសំណាក់ព្រះអង្គបារាយដែលស្ថិតនៅក្នុងឃុំបារាយស្រុកស្រីសន្ធរខេត្តកំពង់ចាមក៏តារបស់ខ្ញុំគាត់ជាអ្នកឆ្លាក់ដែរហើយរូបព្រះអង្គបារាយនោះស័ក្តិសិទ្ធិខ្លាំងណាស់អ្នកណាក៏ទៅគោរពបូជានៅទីនោះដែរហើយបាលីរបស់គាត់នោះក៏ពូកែស័ក្តិសិទ្ធិនោះដែរបាលីនោះចំនួននោះគឺប្រើទៅគឺស័ក្តិសិទ្ធិខ្លាំងណាស់ខ្ញុំនឹងប្រាប់បាលីនេះទៅកាន់បងប្អូនទាំងអស់គ្នាបាលីនោះគឺគេសូត្រថាចដកភុតាំងអហង្ភុតោបិសាចវោចសោទ្វាយៈគ្រាន់តែពួកខ្ញុំសូត្រហើយស្រាប់តែបាត់អ្នកភូមិទាំងអស់នោះភ្លាមប៉ុន្តែពួកខ្ញុំក៏មិនជាងាយស្រួលអីប៉ុន្មានដែរដោយសារតែពួកយើងបានជាប់នៅនឹងកណ្ដាលព្រៃពួកយើងទាំងអស់គ្នាក៏សម្រេចចិត្តថារើអស់ទម្លាក់ចូលទឹកឲ្យអស់ដើម្បីឲ្យទូកស្រាលងាយស្រួលអុំចេញមកក្រៅពេលដែលពួកខ្ញុំបានអុំទូកមកដល់ផ្ទះវិញតារបស់ខ្ញុំក៏បានប្រាប់ថាគាត់បានហៅពួកខ្ញុំដែរប៉ុន្តែពួកខ្ញុំបានចេញមករៀងឆ្ងាយទៅហើយក៏ហៅមិនលឺនោះដែរហើយរឿងរ៉ាវរបស់ខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់បងប្អូនសូមជម្រាបលា